ទូរស័ព្ទពុកម៉ែបងប្អូនមានបញ្ហាជាប់បែបនេះមែនទេបើមានបញ្ហាជាប់បែបនេះពុកម៉ែបងប្អូនកុំព្រួយបារម្ភតោះឥឡូវយើងទៅទស្សនាវីដេអូដើម្បីមើលដំណោះស្រាយទាំងអស់គ្នាជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន iPhone មួយគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហា Activate វាអត់ទៅណាគឺយើង Activate អត់ដល់មនុយទេហើយសម្រាប់បញ្ហានេះគឺវាជាប់ Remote Management ពុកម៉ែបងប្អូនពេលដែលវាជាប់អញ្ចឹងគឺយើងធ្វើការ Activate អត់ទៅទេណាហើយពេលដែលយើង Activate អត់ទៅហ្នឹងបានតែត្រឹមហ្នឹងពុកម៉ែបងប្អូនមកឥឡូវថ្ងៃនេះខ្ញុំមានវិធីសាស្ត្រដោះស្រាយសម្រាប់ចែកជូនពុកម៉ែបងប្អូនហើយសម្រាប់កម្មវិធីដែលយើងប្រើគឺ Unlock Tool ពុកម៉ែបងប្អូនគឺវាងាយស្រួលដែរទេណាយើងចូលកន្លែងហ្នឹងមកហើយចូលកន្លែងនេះពុកម៉ែបងប្អូនពេលដែលយើងចូលកន្លែងហ្នឹងទៅទូរស័ព្ទយើងនៅដោតជាប់ណាអត់បាច់ធ្វើអីទេហើយយើងចុចតែកន្លែងហ្នឹងទៅទុកចោលរងចាំវាទៅគឺបានហើយនេះឥឡូវកម្មវិធី Unlock Tool វាធ្វើការកំពុងតែbypass កំពុងតែផ្ដាច់អា remote ហ្នឹងហើយបងប្អូនមកឥឡូវវាធ្វើការផ្ដាច់នេះបងប្អូនគឺវាងាយស្រួលដែរទេហើយសម្រាប់ក្នុងវីដេអូនេះខ្ញុំចង់ចែកម្លែកជូនពុកម៉ែបងប្អូនមិនបាច់ទៅរកធ្វើអីឆ្ងាយទេយើងមានវីដេអូមើលអញ្ចឹងយើងឆាប់ដល់គោលដៅពុកម៉ែបងប្អូនវាអត់ពិបាកក្នុងការធ្វើណាមកឥឡូវយើងធ្វើការរងចាំពុកម៉ែបងប្អូនគឺ Unlock Tool វាធ្វើការ remove ហើយឥឡូវទូរស័ព្ទរបស់យើងវាកំពុងតែធ្វើការ activate ម៉ាស៊ីនហើយណាវា remove វាចាប់ដើមឡើងវិញម្ដងទៀតណាមកឥឡូវយើងធ្វើការរងចាំហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលមើលទៅមានចម្ងល់កន្លែងណាមួយពុកម៉ែបងប្អូនអាច comment ខាងក្រោមវីដេអូបានឬក៏អាចទំនាក់ទំនងតាមរយៈ Telegram បានណាសម្រាប់ពុកម៉ែបងប្អូនដែលទំនាក់ទំនងមកគឺខាងយើងអាចជួយបានណាកែងលោពុកម៉ែបងប្អូនធ្វើការទស្សនាវីដេអូហ្នឹងទៅគឺអត់សូវយល់ណាគឺពុកម៉ែបងប្អូនអាច comment ក្រោមវីដេអូឬក៏អាចទំនាក់ទំនងតាមរយៈ Telegram ដែលមាននៅក្រោមវីដេអូហ្នឹងបាននៅក្រោម caption ហ្នឹងពុកម៉ែបងប្អូនគឺពុកម៉ែបងប្អូនចូលមើលទៅណាគឺអាចសាកសួរព័ត៌មានបានណាហ្នឹងហើយពុកម៉ែបងប្អូនឥឡូវវាដើរហើយវាដើរហើយវាឲ្យចុចអញ្ចឹងហ្មងពុកម៉ែបងប្អូនវាងាយស្រួលដែរទេណាអត់ពិបាកទេនេះយើងយកកន្លែងហ្នឹងមកយកកន្លែងនេះមកយកកន្លែងនេះមកយកកន្លែងនេះមកណាយកកន្លែងនេះទៀតមកយកកន្លែងនេះទៀតមកយកកន្លែងនេះទៀតមកណាយកកន្លែងនេះទៀតមកយើងចុចទៅតាមដំណាក់កាលវាទៅពុកម៉ែបងប្អូនច្រឡំកន្លែងនេះពុកម៉ែថយក្រោយវិញសិនពុកម៉ែបងប្អូនវាច្រឡំណាយើងច្រឡំទៅមិញយើងថយក្រោយធ្វើម្ដងទៀតណាតែសម្រាប់កន្លែងហ្នឹងអត់អីទេណាសម្រាប់កន្លែងនេះពុកម៉ែបងប្អូនអាចខុសយើងអាចធ្វើម្ដងទៀតបានណាគឺអត់មានបញ្ហាទេណាអ្វីដែលយើងធ្វើការ remove ហើយគឺវា remove ហើយណាមកឥឡូវយើងធ្វើការ activate វាម្ដងទៀតដើម្បីទៅដល់កម្មវិធីវាណាហើយសម្រាប់កន្លែងនេះពុកម៉ែបងចុចទៅតាមនឹងមកវាអត់មានបញ្ហាអីវែងឆ្ងាយទេគឺវាស្រួលទេហ្នឹងហើយពុកម៉ែបងប្អូននៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា